អានេះអាដុំយកមកមុននេះអាខ្មៅនេះខ្មោចស៊ីនេះអាខ្មោចមួយនេះនេះតាណាបាត់អីនេះឃើញអត់ខ្មៅខ្មៅក្រហមក្រហមនេះនឹងដុះស្ដើងស្ដើងអញ្ចឹងឃើញអត់ស្ដើងណានេះអាខ្ញុំថាហ្នឹងណាអឺអាដោះមកមើលណាអើយអឺនេះអាដោះមកស្រួចស្រួចអញ្ចេះដោះមកស្រួចស្រួចអញ្ចេះវាដោះមកវាបានអឺចេញមកប្រហែលអានេះគួរសមដែរតែវាអត់ល្អដូចអានេះទេយល់អត់អានេះវាល្អជាងចេញមកគឺវាអត់មានអាស្រួចអញញ៉ៃនឹងច្រើនវាចេញមកប៉ុន្មានដើមគឺវាដុះសឹងប៉ុណ្ណឹងដើមហ្មងតែបើអស់នេះបើចេញមកប៉ុណ្ណឹងផ្កាយហ្នឹងដុះបានប្រហែល30%នេះអាហ្នឹងទេអាដុះចេញពីក្នុងមកនេះនេះនេះអាខ្ញុំថាដុះនៅក្រៅហ៎ឃើញអត់គូតរបស់វាអត់មានជាប់ជាមួយនឹងអាក្នុងនោះទេវាដុះនៅមាត់ចេះវិញយល់អត់អាហ្នឹងវាអត់សូវធំទេហ្នឹងវាច្រើនតែដុះអញ្ចឹងខ្ញុំដើរឆ្កឹះវាចេញដែរណាខ្លះវានៅអញ្ចឹងទៅរៀងធ្វើអញ្ចឹងក៏ខ្ញុំຕົកអញ្ចឹងទៅនេះនេះអាដុះអញ្ចេះបើល្អហ៎ឃើញអត់អាដុះមកធំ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 ចេញពីក្នុងមកអញ្ចឹងបានវាចេញមកឡងមានទម្ងន់ហើយឡងមាំហ្មងនេះអានេះគេល្អឃើញទេអាដុះចេញមកធំធំស្រាប់អញ្ចឹងណានេះឃើញអត់ច្រើនណាស់ណា នេះថងវានេះថែរ៉ែនមុតអូរោករ៉ាណែនេះថមអេអឺឡើងច្រើននេះអានេះក៏ល្អដែរបាទនេះអត់សូវល្អដុះដុះតាមដូចគ្នានេះចេញមកបន្តបន្ទាប់ឃើញអត់អញ្ចឹងបើខ្ញុំប្រមូលបាន1គីឡូសឹងរាល់ថ្ងៃហ្នឹងណានេះធំណាស់ អូទៅចេញមកអញ្ចេះអញ្ចេះអីហ៎សលុយឯងសលុយឯងខ្ញុំនេះចេញមកប៉ុនប៉ុនគ្នាអញ្ចឹងណាអូអានេះអូនេះអាខ្មៅអូអាខ្មៅច្រើនណាស់តានេះអសចាប់ដើមចេញណានេះតារ៉ាន់នេះអានេះបាញ់ទឹកចេញក្រៅខ្លះអីខ្លះនេះអាខ្ញុំថាហ្នឹងនេះនេះ